គ្នាស្វាគមន៍មកកាន់ហ្គេម Ark Mobile AOK ហើយនៅ episode នេះខ្ញុំនឹងទៅចាប់សត្វ Griffin ដោយសារតាប្រហែលវីដេអូមុនគឺខ្ញុំអត់បានថតទៀតទេខ្ញុំលេងអត់បាន record ទុកដល់ពេលខ្ញុំទៅមកលេងម្ដងនេះខ្ញុំមកចាប់ Griffin សងឲ្យអ្នកទាំងអស់គ្នាវិញតែតា episode មុនមុនអត់បានចាប់ហើយសត្វទាំងអស់នេះខ្ញុំលេងអត់បាន record ហ្នឹងឯងដូចជាកពើអីហ្នឹងហើយនឹង Raptor អាសត្វដូចនេះហ្នឹងគឺនៅក្នុង live ដល់ក្នុង live បានមានក្នុង live យើងគឺខ្ញុំបាន live លេងចាប់សត្វនេះសត្វដូចអត្រៃហ្នឹងហើយនេះជាសត្វ Griffin ដែលខ្ញុំចាប់ level មិនធំប៉ុន្មានទេ level ខ្ញុំចាប់ហ្នឹងជា level 8ជាងដែរ level ទូទៅពេលថែមបានអូ level វាខ្លះហើយវា damage ដៃវាគឺតិចមែនតើអញ្ចឹងទៅវាវាយជាសុខបានអញ្ចឹងខ្ញុំចង់ចាប់បាក់ក្បាលទៀតដើម្បីបានមកគូវាហ្នឹងទៅនៅមានរិចមួយទៀតរិចមួយជ័យនោះ level រឿងធំដែរនេះចាប់ហ្នឹងទៅជា140ជាងរិចឥឡូវ level 200រិចឥឡូវយើងចេញទៅចាប់ Griffin តែម្ដងទៅឥឡូវនេះគឺថាសត្វខ្ញុំវាអស់ឈាមធ្លាក់ពីលើភ្នំខ្ញុំថាវាអត់យល់ហ្មងដល់ពេលហ្នឹងខ្ញុំចុចលោតដែរតែវាលោតអត់ផុតចុចលោតទៅវាដូចវាគាំងមិនវាអត់លោតទៅពេលហ្នឹងវាធ្លាក់ទៅក្រោមទៅក៏អស់ឈាមចិត្តងាប់ថាចាប់ហើយលើកហ្នឹងគេបានចាប់ Griffin ដែរធ្លាក់មកខ្ពស់ដែរអ្នកគ្នាហើយឈាម Griffin វាមិនច្រើនរងលើវាទូចដែរនេះជាទ្រុងដែលខ្ញុំចាប់មកក្បាលហ្នឹងអ្នកគ្នាចូលខ្ញុំរៀបហើយ Griffin វាមានតែតំបន់ភ្នំជ្រោះជ្រោះចេះអ្នកគ្នាវាមានបើយើងហោះទៅមុខទៀតអត់មានអាហ្នឹងក្រខ្ញុំដឹងដែរតែទូរស័ព្ទខ្លះគេលេងគេអាច spawn វាបានច្រើនម្ដុំហ្នឹងមេគេចាប់ធំជាងតែពេលច្រើនខ្ញុំជួបវាគឺនៅតែម្ដុំទឹកជ្រោះនេះទេចិត្តព្រៃកោងកាងបន្ទាប់មកខ្ញុំបានមកឈប់នៅលើភ្នំនេះព្រោះថាខ្ញុំឃើញ Griffin មួយវាថាតែខ្ញុំមកឈប់ទុកវានៅនេះសិនហើយខ្ញុំ computer ដែលខ្ញុំចាប់មកតាមខ្លួនណាដើម្បីវាឆោតវាចូលទ្រុងហើយខ្ញុំឃើញវាហើយនេះនេះវា level រឹងធំដែរមួយហ្នឹងហើយដល់ពេលហ្នឹងខ្ញុំក៏បានហោះដេញតាមវាវាពងឆ្លោះគ្នាជាមួយនឹងពងឆ្លោះគ្នាជាមួយនឹង Parser ដល់ពេលហ្នឹងទៅខ្ញុំហោះមកតាមវាទៅមកខ្ញុំឃើញវាហើមកជាប់នឹងអាក្លីបថ្មនេះហើយខ្ញុំក៏បានទៅវាយវាមកមួយដៃហ្នឹងទៅខ្ញុំឲ្យវាមកតាមខ្ញុំពេលចិត្តវាមួយដៃហើយខ្ញុំត្រៀមរត់ចេញពេលងាកមកឃើញថាវាអត់មកតាមខ្ញុំសោះតែវាកាត់អីវាវាអត់រហមកតាមខ្ញុំគិតថាជាប់ថ្មដោយសារខ្ញុំគិតថាវាជាប់នឹងថ្មចាំកាខ្ញុំទាញកាភ្លើងរបស់ខ្ញុំហ្នឹងបាញ់វាតែម្ដងតពីបាញ់វាបានប្រហែលគ្រាប់ដែរអ្នកនេះហើយវាក៏ចេញពីថ្មហ្នឹងបានអត់ដឹងថាវាហ្នឹងវាក៏ហើចេញពីថ្មហ្នឹងពេលទៅវាយវានេះវាអត់ហើពេលបាញ់វាបានទៅឲ្យខ្ញុំចាំកាខ្ញុំក៏ខបឆោតវាឡើងមកផ្ទះយើងមកបន្ទាប់មកខ្ញុំក៏នាំវាមកផ្ទះយើងហើយផ្ទះខ្ញុំធ្វើបើកមកលំមឲ្យពីធ្វើខ្ញុំហើចេញបានដែរកលិបខ្ញុំដៅមកលំមពីធ្វើខ្ញុំហើចេញបានហើយខ្ញុំចុះលើសត្វមកដើម្បីរត់ទៅបិទទ្វារអានេះវាចាប់វាស្រួលដែរអ្នកគ្នាវាអត់មានអីពិបាកដូចអាចាស់យើងទេអាចាស់យើងក៏ចុះមករត់ទៅបិទទ្វារគេថាហើមកតាមនេះចេញពីលើហ្នឹងមកតោះមកខ្ញុំក៏ត្រៀមចាត់ការបាញ់វាយកមកពេលហ្នឹងខ្ញុំបាញ់វាចិត្តត្រឡប់ដែរគឺថាបាក់បាញ់ទេអ្នកគ្នាអាត្រង់ហ្នឹងខ្ញុំធ្វើរឿងធំពេកពេលហ្នឹងទៅវារត់ទៅឆ្វេងផងរត់ទៅស្ដាំផងបាញ់វាអាក្របយើងបាញ់ត្រូវផងខុសផងតោះបាញ់វាបានមកទៅមកថាវាចិត្តត្រឡប់តែចាំបាច់អស់ចេញចង់អស់អស់បន្ទាប់មកខ្ញុំបាញ់វាចិត្តស្លាប់ហើយក៏ឃើញខ្ញុំវាចិត្តអស់ដែរអ្នកនរគ្នាហើយខ្ញុំក៏ដូរយកស្នាមកព្រោះស្នាខ្ញុំសក្របគូសំដែរខ្ញុំតែឆ្ងល់ដែរដើម្បីខ្ញុំដាក់រឿងឈឺដែរដើម្បីវាបាញ់កាន់តែឈឺវាកាន់តែចិត្តស្លាប់អញ្ចឹងឃើញដល់ក៏ភ្លើងបាញ់ទៅចិត្តអស់គ្រាប់ហើយវាអត់ស្លាប់ក៏ទាញដូរខ្ញុំស្នាទៅបាញ់ទៅទៅយកស្នាបាញ់បាញ់តែប្រហែល3គ្រាប់បីស្អាតបន្ទាប់ពីខ្ញុំបាញ់វាស្លាប់មកគេថាត្រៀមទៅរកសាច់ primary VC អាចាស់វិញមួយម៉ាត់វាឡើងតែ3%ហ្នឹងបើយើងដាក់ទៅគុណ10ពិបាកថែមទេអានេះស្រួលទេ សត្វហ្នឹងទេបើយើងលេង single player ស្រួលមកតែមកខ្ញុំបានប្រែមីតអីពេលហ្នឹងខ្ញុំបានថតដល់ពេលខ្ញុំវាយគ្នាជាមួយណាអត់ចောက်ចែកមកក្រោមហ្នឹងថាថាវាវាយគ្នាយូរពេលហ្នឹងយូរ Griffin វាយវាយអត់ឈឺ Griffin damage ដៃតែ170ដល់ពេលយើងទៅវាវាយអត់ឈឺខ្ញុំក៏យករិចរហើមយករិចអីហ្នឹងបាន record ទេហើយខ្ញុំក៏មិនដឹងដែរ game ហ្នឹងដូចជាកលិចសត្វខ្ញុំបាញ់សន្លប់លើភ្នំហើយសិតដល់ពេល map ដាក់មកនៅក្រោមភ្នំអាហេតុការណ៍ហ្នឹងកាលខ្ញុំលេងដំបងអាហ្នឹង map ទិញទៅមកលេងដំបងគឺថាវាសន្លប់ចឹងដែរខ្ញុំអត់ដឹងមិនដែរมันដាក់ទៅកលិចអញ្ចឹងបន្ទាប់មកខ្ញុំក៏ចោះយក Primate VC និយាយទៅរិចខ្ញុំខំសាច់បាន Primate ច្រើនដែរខំអាសត្វកវែងនោះមួយអាមួយនឹងធំដែរអ្នកនរអាសត្វហ្នឹងនៅម្ដុំមើលប្រៃកកាងសបោអាសត្វហ្នឹងវាមានធំដែរហើយវាស៊ីទៅប្រហែលម៉ាត់ទេហើយទឹកពោវាក៏តាក់តិចដែរអត់លឿនដូចមុនទេស្រួលដែរហើយបាក់រកតន្ទុកឆក់មិនមែនវាមានតុងឆក់ពិបាករកអន្ទងឆក់ហ្នឹងតែយើងថែមត្រី dolphin នេះទៅស្រួលហើយត្រី dolphin ស្រួលថែមទេអ្នកអង្គប្រហែលជា episode ក្រោយខ្ញុំនឹងប្រាប់ពីរបៀបថែមត្រី dolphin ហើយមុនដាក់ episode 3នេះខ្ញុំដាក់ episode 5តែម្ដងទៅតែតែកន្លង episode អញញ៉ៃពេកក្រោយខ្ញុំដាក់ episode រឿងជាប់ជាប់គ្នាឲ្យអ្នកនរគ្នាវិញកុំឲ្យថែមសត្វទៅដាច់អញញ៉ៃពេកតមកខ្ញុំក៏បានហោះឡើងមកលើដើម្បីមើលពណ៌វាថាពណ៌ស្អាតមែនទេអ្នក Griffin នេះនិយាយថាសខ្មៅអញ្ចឹងទៅលាយពណ៌នឹងចាស់តិចទៅថ្នោតចាស់និយាយទៅស្អាតមើលទៅអាមុខវាមើលទៅដូចពណ៌ទឹកដោះគោអញ្ចឹងវិញខ្ជិលហោះមកវិញឲ្យអ្នកទាំងគ្នាមើលវីដេអូវិញខ្ញុំក៏កាន់មកដល់ផ្ទះតែម្ដងទៅហើយអានេះសត្វនៅផ្ទះខ្ញុំ Peter ផងខ្ញុំ save map ខ្ញុំ save វាទុកដល់ពេលអញ្ចឹងទៅខំធ្វើភ្នោឲ្យគ្នាពេលខ្ញុំទៅរកកន្លែងដើមទៅនៅរស់ទាំងអស់សត្វវាធ្វើខ្ញុំនៅរស់ទាំងអស់ដល់ពេលអញ្ចឹងទៅអត់មានណាស្លាប់ទេគាត់ធ្វើភ្នោយូរយូរភ្នោហ្នឹងដូចដាក់ឲ្យខ្លួនឯងមែនតែសារងាប់ញឹកដែរតែយកបានខត់ថតអីនេះអស់គ្នាទេចុះពីលើរិចក៏ងាប់អីក៏ងាប់ដែរអឺថ្ងៃបុណ្យ Halloween ហ្នឹងក៏វាមានរបស់ល្អល្អដែរអ្នកនរគ្នាអាច update ថ្មីនេះតែពេលដូច update នេះចេញមកគឺបុណ្យ Halloween មកវាមាន skin អីមួយចំនួនដែរចាំមើល episode ក្រោយអីខ្ញុំនឹងដាក់ឲ្យអ្នកនរគ្នាមើលកាន់របស់របរមួយចំនួនហ្នឹងខ្ញុំអត់ទាន់អាចរកបានទេវានៅមានប្រើភ្នោប្រើឆ្អឹងឆ្អឹងយើងទៅវាយសត្វហ្នឹងអ្នកនរគ្នាដូចជា Pronto Pronto វាសភាពវាគឺមានរូបឆ្អឹងឆ្អឹងហ្មងខ្ញុំខំយកកំភ្លើងទៅបាញ់ថែមវាតែមានបានដែរណាលេឈាមវាចូលខ្ទង់សែននេះហ្នឹងមួយសែនជាងឈាមវាបើយើងដាក់ក្តាប់ដៃទៅខ្លាំងមកយើងដាក់កប់មកប្រហែលជាយើងចោះទៅវាយតាមពីរដាវអីងាប់ឯងពួកហ្នឹងយើងយើងស្រួលរកដែរឆ្អឹងហ្នឹងថាយើងជប់វាតែសត្វហ្នឹងដូចជាខ្ញុំសោះបានបើកដាវឲ្យធំទលាយទេហ្នឹងទៅនេះចំណៃសត្វរបស់ខ្ញុំខ្ញុំទុកនៅហ្នឹងឯងថាសាច់ស្អុយផងអីផងច្រើនគូសមដែរហើយឆារ៉ានេះខ្ញុំទុកក្បែរផ្ទះក៏ទៅពេកយកវាទៅដាក់នំវិតអូវិញមិនកើតជឿថយផងដើរវៀងឆ្វេងទៅតាមមកបាទអាហ្នឹងថ្ងៃមុនខ្ញុំទុកនៅចិត្តហ្នឹងអាលេឡូហ្នឹងវាមកខាបចិត្តងាប់ខ្ញុំខំរស់ឆ្វែលឡើងពេញផ្ទះដេកមកយប់ហើយងើបមកវិញមកដឹងតែកពើឌីខ្វៃកាជាទាខ្វៃរបស់ឌីឡូខ្ញុំដាក់ stop ទៅពេលចឹងទៅវិញនេះហើយតំណាំខ្ញុំវិញក៏ដាំតើបានច្រើននេះដែរតែដាំ2តំណាំក្រូចឆ្មាហើយនឹងការ៉ុតហើយការ៉ុតខ្ញុំវាអស់ជីទៀតហើយខ្ញុំក៏រត់ទៅយកជីនៅបងអ្នកគ្នាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងអ្នកនរគ្នាអ្នកកុំភ្លេចជួយតាមតាមដានទស្សនាព្យាយាមដល់ចប់ផងគឺ Goodbye អ្នកនរគ្នាចាំចាំទស្សនា episode ក្រោយទៀត។